nhom tầm trên nước ban mà chăn băng tầm ban mà chăn on phốt của ban phải mỗi pon đây nó ban phải mỗi pon đâu bụng bè bong ôn ngày đi mấy hai chục bọc bớt đó nè toán này bay con cho mình cho lên đằng ơi nè lụa pul vẫn đã miền đông hàng sầm tay mà đái sao ba đó băng nó âu đây nè phục nhom con đâu thầm ngày cho nó băng nơi chẳng ngay nơi na vậy cũng phây phây mới nơi chẳng ngay chẳng na chẳng ế chừng nga nâng ở đấy chồng mơ ngay khỏi không chồng pe admin ca nghe thơ rồi gọi admin tiền đâu chồng mà phép nhung ba rồi xua con mơ chỉ lạnh hàng say hiện tại chẳng ở lạnh nhất đâu lạnh mà lạnh nhà lấy ca pôn đâu ca pôn nữa mà đâu mỗi nhóm đâu mau phép khai thằng đây pôn đâu xua bè rõm pin mơ bờ sân chơi sầm tay trong đau tua bị mệt bóng tu mấy cậu bạn đấy bóng cướp tùm luôn đấy cái cậu bạn slow cậu bạn chê cậu bạn là vô giá cậu bạn bà lâu ở nhom sông mò clip mơ biếp than đấy ạ mười hai nắng ở cọt ở biếp than nom của buôn dương rồi song ra dương tàu hay lâu mà đo chua mà sông cài mùi mà sông cài đấy bóng nói mình đã thơ vô của buôn vô mà thời gian cho buôn ôn ai rồi tam bó nè ý bộ quân nhom admin ha rồi tam ấy lư cật ha bằng ấy mà buồn có đó té ơi ta phụ viêm tao phần đâu viêm máu ôn ơi té bằng té bằng anh dây chân khâu hay bộ quân nhom mò hình nhom mà có tha cọt miên tại nhom muối cọt rip ca mùi nhom cứ cọt sải tại nhom muối ấy và hai chia bằng ấy nhom mau miên mun snai đúng không bàn thời cọt rồi tam bằng ấy tư mà lẩu ấy ôn ai vậy tha bộ quân ôn ai mò mùi ôn ai mày từ tam bón cho nhom mình đang than bằng anh mau miên đại chơi chơi bàn con lung snai bàn mau tam ngày chẳng ấy ôn ai vậy đại đúng không này vậy khô hơi ôn sầm khán ôn ai cro mơ rồi em là ha mấy đào luộc pù chân hay bón này ôn á còn là đọt tức mót cả chênh lưới đấy nè ô ba để chân là nhom chơi một con nhom mồi dạng món chơi chặt play bằng ấy bàn tay con đã prap nhom ấy bỏ đằng chân tới hồ quân xế nhá ba hai gì trắng bông hai gì trắng hai gì máu bị nhom ọt cục giang bông bàn kia chân bàn thảo không rô xì đâu muốn đừng dưng hộ một cuốn nàng lẩu nãy kia ô mình ôi nè cùng vô sấy mò khơi là xa xa với em lẫn khơi lối hồi này ọt lối với em tam bông ấy nhom cá nhom sải nên mình cọtประมาณ ចូល 6 7ឆ្នាំគាត់ថាគាត់មានតែខ្ញុំមួយចឹងណាបងប៉ុន្តែខ្ញុំមិននឹកស្មានថាដល់ពេលគាត់ស្រឡាញ់មែនតើខ្ញុំគ្រាន់តែជិះទៅរកលុយមកផ្លែក៏មកវិញគាត់ប្រែប្រួលអស់ចឹងណាបងអើយអូនឯងឲ្យគេចាំមិនបើគេឡើងក្បាលទឹកអីហ្នឹងអូអញ្ចឹងបងអើយអូនអត់ដឹងទេមកដឹងដូចបងនិយាយចឹងឥឡូវកាត់តួកាយទាំងស្ទើពេកនិយាយស្ទើពេកអត់ដល់ឥឡូវដាក់ម៉ាស៊ីនទៀតវាថាយើងចង់បានប្រពន្ធហើយនេះតួមេហើយនេះជាតួឪពុកហើយមកសុំឪពុកយកប្រពន្ធមកយើងចង់បានប្រពន្ធណាតែឥឡូវមកសុំឪពុកតួអានេះដូរម៉ែអញ្ចឹងតួឪមកសុំឪពុកអត់ទេបងខ្ញុំនេះ slow ពេកទេសាមិញ slow កាយអញ្ចឹងតែអត់តន់ដល់ទេឥឡូវដល់តួឆ្លូតបងសុំឲ្យយកប្រពន្ធជប់ហើយងាយនឹងផងខ្ញុំអាវដែរអត់អីទេដូរអាវមួយមិនទេពុកខ្ញុំស្រឡាញ់កូនគេនៅចុងភូមិមួយពុកអេច្រឡាញ់ណាមើលចូលមកកាត់តិចមើលយាយអញ្ចឹងខ្លាចចឹងស្រឡាញ់កូនគេនៅចិត្តផ្ទះចឹងពុកខ្ញុំស្រឡាញ់ដូចស្រឡាញ់កូនគេចូល5ឆ្នាំហើយពុកច្រឡាញ់5ឆ្នាំហ៎បាទហើយច្រឡាញ់5ឆ្នាំហើយមិនបានទៅមកប្រាប់អូនថ្ងៃហ្នឹងដោយសារខ្ញុំខ្លាចពុកអត់តមានលុយចូលសួរចូលនិយាយគេចឹងបានខ្ញុំអត់ហ៊ានតន់ប្រាប់ពុកហ្នឹងឯងហើយឥឡូវ5គិតថាអូនហ្នឹងមានលុយហ៎ប្រហែលជាពុកមានព្រោះអីខ្ញុំឃើញពុកធ្វើការរងថ្ងៃចឹងណានិយាយទៅធ្វើអីឲ្យច្បាស់ឡោះកុំនិយាយរឿងប្រហែលអញ្ចឹងបាទពុកបានហើយច្រឡាញ់កូនគេហ្នឹងជួបរៀនជួបអីណោះកូនគេហ្នឹងនៅរៀនពុកគេរៀនដល់ថ្នាក់ទី11បងពុកគេប្រឡងឆ្នាំក្រោយអេបងពុកមិនតទៀតឲ្យអាពុកទៅយើងឲ្យអាកាយកូនគេប្រឡងឆ្នាំក្រោយហ្នឹងឯងពុកកូនគេប្រឡងឆ្នាំក្រោយហ៎បាទពុកបានហើយបើចឹងចាំកូនគេរៀនចប់សិនទៅបាទចឹងក៏បានដែរពុកចឹងឥឡូវហ្នឹងពុកអត់តមានលុយចូលសួរអីពុកចឹងឥឡូវហ្នឹងទោះមានក៏ដោយមិនមានក៏ដោយព្រោះពុកជាកាតព្វកិច្ចដើម្បីរៀបការឲ្យកូនចឹងហើយបាទពុកបានប៉ុន្តែសំខាន់អូមើលសិនបាទពុកបានកូនគេហ្នឹងកូនណាកូនណៃកូនហ្នឹងអត់ទេពុកកូនគាត់ហ្នឹងត្រឹមត្រូវល្អគ្រប់លក្ខណៈណាពុកណាគាត់ចេះគោរពចាស់ទុំចេះស្គាល់ដឹងពូដឹងអ៊ីដឹងមីងហ្នឹងពុកណាអត់អីបើសិនជាអូពេញចិត្តអូនឹងការឲ្យបាទពុកបានប៉ុន្តែសំខាន់
ចេះធ្វើការរកលុយរកស៊ីចំគេនៅ ខ្ញុំចេះខ្លះពុកខ្ញុំមានមុខរបរខ្ញុំតិចតួចដែរណាពុកណា អូថ្ងៃអាងដើរលក់អំពូលប៉ុណ្ណឹងគេតែចំកូនគេហ៎ បាទខ្ញុំមានតែមុខរបរមួយហ្នឹងពុកខ្ញុំមិនដឹងដែរពុកខ្ញុំអត់តាន់ដឹងថាទៅមុខទៅវាមិនបាច់ចាំហើយទេពុកណាប៉ុន្តែឥឡូវកូនចេះតែមុខហ្នឹងពុកណា ឥឡូវអូឲ្យកំណិតមួយទៀត បាទពុក អា បាទ លក់អំពូលហ្នឹងក៏លក់ទៅ បាទពុកបាទ យើងរកលុយប៉ុន្តែយើងទៅរកជំនាញឲ្យមួយទៀតជំនាញពេលlàយើងនេះតំណេពេលលក់ហ្នឹងណាយើងរកជំនាញឲ្យមួយច្បាស់លាស់ បាទពុក អា បា ហ្នឹង ទ ដល់ពេលយើងការហើយយើងមានជំនាញច្បាស់លាស់យើងរកស៊ីចំកូនគេកើត បាទពុកបាទ តោះបងនឹងអរគុណច្រើន អរគុណណា បាទ ប៉ុណ្ណឹងមានន័យថាក្លាហានណា ខ្ញុំនិយាយចឹង ក្លាហានហើយ ប៉ុន្តែសំ អូយអាហ្នឹងដល់ អរេនេះលើកទី1បានមិនដឹងគួរសមហើយ ប៉ុណ្ណឹងអស់ចាយប៉ុណ្ណឹងនិយាយអាចប្រូបានរហូត តែខ្ញុំសំដែងមុនបងខ្ញុំរៀងភ័យទៀតបើថាបានរងថ្ងៃមកស្ទាប់មកដល់ភ័យវិញ ឥឡូវជ្រុលហើយតួសុំម៉ាស៊ីនទៀតហ្មងទៅ បាទ ស៊ីនទៀតសុំទៅញ៉ែ អូញ៉ែបងស្រី ញ៉ែបងស្រី ខ្ញុំជំនាញមកលេខមក អើអូរជំនាញហ្នឹង បាទបងខ្ញុំ អត់ទេមកទៅញ៉ែអត់អីទេ នេះបងស្រីតើបងស្រីបងមានស្វាមីឬមួយក៏មានស្នេហាមាន ចឹង មក មកទៅស៊ីនញ៉ែ បាទ ជប់ យកម៉ៃដែរ មានយកម៉ៃដែរ ឆ្លើយអូ ម៉ៃនេះ យកម៉ៃដល់អូនដាក់ម៉ៃអូន បាទ ហើយតែកម្មណា អញ្ចឹងខ្ញុំឃើញបងខូរួមនៅក្នុង Facebook ឃើញបងស្អាតហើយឬបងដាក់នៅ តោះ ក្នុងលើ story ពាក់ម៉ៃមួយសិន single អញ្ចឹងណាបងឥឡូវបាទឮថាបងនៅ single ហើយឥឡូវខ្ញុំមកបានជួបបងផ្ទាល់ខ្ញុំឃើញ